រាប់ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទ្រាំមិនបាននឹងជន់ឱកាសនិយមពេជ្រសូលីកាក៏បានធ្វើរឿងនេះភ្លាមៗតែម្ដងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវយ៉ាងច្រើនបាទជាមួយនឹងខ្លួននាងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងបាទរឿងពេជ្រសូលីកាដែលនៅពេលថ្មីៗនេះកំពុងតែធ្វើឲ្យមហាជនជាច្រើនកំពុងតែមានចំណាប់អារម្មណ៍យ៉ាងខ្លាំងបាទពាក់ព័ន្ធជាមួយនឹងមិត្តភ័ក្ដិជាង10ឆ្នាំរបស់នាងធ្វើការបោកអក្រានបាទពាក់ព័ន្ធជាមួយនឹងនាងថាដណ្ដើមសង្សាររបស់គេហើយបាទគឺជាគូដណ្ដឹងរបស់នាងនៅពេលសប្ដាហ៍នេះមិនត្រឹមតែប៉ុណ្ណោះបាទម្នាក់មួយចំនួនក៏បានលើកឡើងថាបាទនាងមានកូនទៀតផងបាទបន្ទាប់ពីនាងបានស្ងាត់ពីសិល្បៈមួយរយៈពីព្រោះនាងឈប់សម្រាកដើម្បីពោពួរនិងបង្កើតកូនបាទដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំយូរថាតើពេជ្រសូលីកាប្រតិកម្មអ្វីខ្លះសូមមេត្តាជួយ Subscribe និង Like តារាចម្រៀងរៀងតូចច្រឡឹងកំពុងតែចំពប់នៅរឿងអាស្រូវដណ្ដើមសង្សារមិត្តភ័ក្ដិកញ្ញាពេជ្រសូលីកានៅមុននេះបន្តិចបានប្រកាសមិនទទួលខុសត្រូវបានចំពោះ page ផ្សេងៗដែលយករូបថតនិងឈ្មោះរបស់នាងទៅប្រើនោះឡើយតារាចម្រៀងពេជ្រសូលីកាបានបញ្ជាក់ថាសូមជម្រាបជូនថានាងខ្ញុំមាន page តែមួយនេះបាទតែមួយគត់តែម្ដងដោយមានចំនួនអ្នក like បាទចំនួន500បាទ 17K ក្រៅពីភេកនេះដែលបានប្រើឈ្មោះនាងខ្ញុំគឺដាក់រូបនាងខ្ញុំឬប្រើអក្សរខ្មែរដើម្បីបន្លំបាទនាងខ្ញុំសូមជម្រាបជូនថានាងខ្ញុំមិនទទួលខុសត្រូវឡើយការបញ្ជាក់របស់តារាចម្រៀងពីសូលីកាបែបនេះធ្វើឡើងក្រោយពីមានបញ្ហាបាទត្រូវមិត្តភ័ក្ដិបកអក្រាតរឿងដណ្ដើមសង្សាររបស់ខ្លួនហើយធ្វើចរិតឌឺដងដាក់គ្នាទៀតផងឆ្លៀតនៅក្នុងឱកាសនេះផងដែរបាទកំពុងតែល្បីក៏មានជនឱកាសនិយមមួយចំនួនបានយករូបថតនាងនឹងឈ្មោះរបស់នាងទៅប្រើប្រាស់ដើម្បីបាច់ទាញយកផលប្រយោជន៍ផ្ទាល់ខ្លួនទើបនាងចេញមកប្រកាសការពារខ្លួនបាទថាភេករបស់នាងគឺមានតែមួយទេដែលមានចំនួនអ្នកឡាយរហូតដល់ 517K ឯណោះជាមួយនឹងការប្រកាសបែបនេះមានអ្នកគ្រប់គ្រងនាងជាច្រើននៅតែបង្ហាញក្តីស្រឡាញ់និងសរសើរអំពីភាពស្រស់ស្អាតរបស់នាងចំណែកឯអ្នកខ្លះទៀតក៏បានបន្ថែមបាទជុំវិញរឿងរ៉ាវនេះទៀតថាមានភេកខ្លះបាទដាក់រូបគាត់សរសេរពាក្យបាទផ្ដេសផ្ដាស់ដើម្បីឲ្យគេស្អប់គាត់ឃើញមានច្រើនណាស់បាទនៅក្នុងនោះផងដែរអ្នកគ្រប់គ្រងពេជ្រសូលីកាបាទបានធ្វើការរិះគន់ជាបន្តបន្ទាប់ចំពោះបុគ្គលឱកាសនិយមមួយចំនួនដែលយកឆ្លៀតនៅក្នុងឱកាសនេះបាទយករូបថតក៏ដូចជាឈ្មោះគេយកទៅធ្វើជារបស់ផ្ទាល់ខ្លួនដើម្បីបំរើផលប្រយោជន៍ផ្ទាល់ខ្លួននិងបាទជាឱកាសល្អដើម្បីទាញយកផលប្រយោជន៍បាទអំពីមហាជនតែប៉ុណ្ណោះនៅក្នុងនោះផងដែរបាទពេជ្រសូលីកាបានបាទប្រកាសជាដាច់ខាតតែម្ដងបាទពាក់ព័ន្ធជាមួយនឹងភេកមួយចំនួនដែលទើបតែបាទឃើញបង្កើតនៅពេលថ្មីៗនេះហើយបាទធ្វើការបោកប្រាស់ចំពោះមហាជនជាពិសេសអ្នកគ្រប់គ្រងរបស់នាងតែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា